ប្រតិភពរដ្ឋមកពិคมជីខលលើស្រុកស្រែអំបិលខេត្តកោះកុងបានសម្រេចចិត្តបញ្ឈប់ការបិទផ្លូវការពីព្រឹកថ្ងៃអាទិត្យម្សិលមិញនេះដោយពលមេនដំណោះស្រ័យนาមួយពីក្រុមអាជ្ញាធរខេត្តកាលពីថ្ងៃសៅរ៍ប្រជាពលរដ្ឋប្រមាណជា200នាក់តំណាងឲ្យ220គ្រួសារបានបិទផ្លូវជាតិលេខ48ភ្ជាប់ពីផ្លូវជាតិលេខ4ឆ្ពោះទៅខេត្តកោះកុងពេញមួយថ្ងៃដើម្បីទាមទារឲ្យអាជ្ញាធរនិងតុលាការខេត្តកោះកុងដោះស្រាយបញ្ហាដីធ្លីរបស់ពួកគេ ដែលពួកគេអះអាងថាត្រូវបានរំលោភបំភៀនយកដោយក្រុមហ៊ុនកោះកង Sugar Industry របស់លោកអុកញ៉ាលីយងផាត់ប្រិទ្ធសមាជិករបស់គណៈបកប្រជាជនកម្ពុជាកំពុងកាន់អំណាចនឹងជាឈ្មោះល្បីឈ្មោះម្នាក់នៅក្នុងប្រទេសកម្ពុជាលោកចាន់សាវិតអនុប្រធានផ្នែកសិទ្ធិបង្កេតរបស់អង្គការការពារសិទ្ធិមនុស្សអាត់ហុកមានប្រសាសនៅថ្ងៃច័ន្ទនេះថាការដកថយរបស់ប្រជាជនដោយសារតែពុំមានការអើពើពីអាញាធម៌មូលដ្ឋាន ពួកគេធ្វើមិនដឹងធ្វើអត់លឺគេអត់មានចម្លើយឆ្លើយតបគឺវាជាបរិវត្តនឹងគាត់ក៏នាំគ្នាត្រឡប់ទៅវិញដោយស្ម័គ្រចិត្តក្រមប្រជាពលរដ្ឋលើកឡើងថាដីរបស់ពួកគេសរុបចំនួនជាង1490ហិកតាត្រូវបានរំលោភយកលោកតេងកៅអ្នកភូមិឈូកបានរៀបរាប់កាលពីថ្ងៃសៅរ៍ថាគឺចាប់ពីថ្ងៃទី19ខែ5ឆ្នាំ2016បាទហ្នឹងហើយ ហើយរហូតពួកខ្ញុំបានដើទៅភ្នំពេញពួកខ្ញុំបានធ្វើតំណើដើដោយឈ្មោះឈ្មោះជើងមកអត់មានតំណងស្រាយលោកទួតសីហាអភិបាលស្រុកស្រាយអំ ্বল បានចេញមុខទៅសម្របសម្រួលជាមួយក្រុមប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់បើកផ្លូវដោយសន្យាថានឹងជួយយកសំណងពររបស់ពួកគេទៅកានធ្នាក់លើរបស់គាត់ដោះស្រាយចឹងវាហួសមាគតិយកអាជ្ញាធរស្រុកលើរឿងខ្លះដោយតាមសំណងពរឲ្យដល់អាឡាកាចេះអាជ្ញាធរស្រុក ពងមានសិទ្ធិលោកដៃក្នុងរឿងក្លាការប៉ុន្តែមានសិទ្ធិក្នុងពោបើសិនជាមានចំណាបងបងដោយមានភៀបទទួលគាត់ត្រូវទីមួយមានស្នាមដៃមានចុះហត្ថលេខាអញ្ចឹងខ្ញុំនឹងបញ្ជូនទៅក្លាការជុំក៏ប៉ុន្តែក្រុមប្រជាពលរដ្ឋបានស្រែកស្រោចគ្នាភ្លាមភ្លាមចំទោះទៅនឹងអវ័យដែលពួកគេលើកឡើងថាគឺជាការសន្យាដ៏ដែរលដែរលលោកជាក្រុមហ៊ុនម៉ានីប្រធានតុលាការខេត្តកោះកុង លោក હે ງកេសារោចៅក្រមទទួលបន្ទុកសំណុំរឿងរបស់ក្រមព្រះរាជអាជ្ញាមិនអាចត եղ តងបានទេនៅថ្ងៃនេះលោកអិនកុងជិតអ្នកសម្របសម្រួលរបស់អង្គការការពីសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងមានប្រសាសន៍ថាការពន្យាពេលដោះស្រ័យដំណោះដីធ្លីរបស់ក្រមព្រះរាជអាជ្ញានេះបានធ្វើឲ្យប៉ះពាល់ទៅដល់ជីវភាពពួកគេយ៉ាងខ្លាំងលោកអិនកុងជិតក៏សម្គាល់ឃើញថាតុលាការហាក់បីដូចជាមានឥទ្ធិពលនៅក្នុងការដោះស្រ័យសំណុំរឿងនេះទេ មូលហេតុដែលអត់មានដំណោះស្រាយយើងឃើញថាស្ថានភាពនៅកោះកុងយើងគឺខ្វះភាពអឯករាជ្យគឺចៅក្រមអត់មានភាពអឯករាជ្យក្នុងការចាត់ការរឿងក្តីឃើញប្រជាពលរដ្ឋទុនខ្សោយគាត់ប្តឹងជាមួយអ្នកមានអំណាចកិច្ចការហ្នឹងគឺនៅត្រឹងហើយម្ដងគឺសំណុំរឿងហាក់ដូចជាតម្កល់ឥតចាត់ការក្នុងខេត្តកោះកុងមានដំណោះដីធ្លីធំធំចំនួន16ករណីដែលមិនអាចដោះស្រាយបានក្នុងរយៈពេល1ទសវត្សរ៍មកហើយនេះបើយោងទៅតាមប្របាយការរបស់អង្គការលីកាដូ នៅក្នុងចំណោមនោះ7ករណីជាទំនាស់ដីធ្លីរវាងក្រមប្រជាពលរដ្ឋនិងក្រមហ៊ុនឯកជនជាមួយស្ថាប័នរដ្ឋនិងជាមួយអ្នកមានអំណាចមានអិទ្ធិពលពីរិទ្ធិនីភ្នំពេញខ្ញុំគង់ស្ថានរដ្ឋ VOA